ហើយយើងនឹងបន្តមកដល់រឿងថ្មីមួយទៀតបាទគឺខាងមន្ត្រីកយវិញម្ដងបាទបាមទន្ត្រីកយបាបទាទជមើន្ញត្រីកយគឺថារត់ការពន្យាអាយុមិនឲ្យចូលនិវត្តន៍ព្រោះទុកកន្លែងត្រូវប៉ាន់របស់ខ្លួនបាទបាបទាទនេះខាងមន្ត្រីកយបាតែទធម្មតាទេបើសិនជាត្រូវប៉ាន់ហើយត្រូវតែខំលាបថ្នាំពន្យាកំដៅទេបាទបាទដើម្បីឲ្យបាទអាយុវែងបាទអាយុវែងបាទបាទថ្នាំពន្យាកំដៅឥឡូវលែងចង់មានទៀតឥឡូវបើដោយសារវាពន្យាច្រើនពេកអត់មានអាវ៉ៃរុសហ្នឹងអត់មានមេរោគហ្នឹងទៀតហ៎ឥឡូវលេខតលៀតលៀតចង្អប់អត់តាមបើតាមដឹងខ្ញុំស្ដាប់នីការពជាអាយុឯណាបាទបាទមានមន្ត្រីខ្លះពជាដល់3ដងអូចឹងបាទព្រោះពជាម្ដងបាន2ឆ្នាំអូចុះពជា3ដងអាចបាន6ឆ្នាំអូនេះតាមប្រភពព័ត៌មានដែលខ្ញុំទទួលបានទេបាទបាទមិនមែនជាផ្លូវការទេបាទមិនមែនជាផ្លូវការតែលោកថាអ្នកមន្ត្រីមួយចំនួនដែលកំពុងតែអង្គុយក៏អីដែលអិលបំផុតនោះបាទបាទគឺថាខំពជាណាបាទខំពជាណាពីកន្លែងនោះទេបាទអញ្ចឹងមកថារក្សាកិត្តិយសទាំងអស់គ្នារស់នៅបានមកពីជីវិតមកมันអាចរស់បានពីជីវិតទេរស់បានមកជីវិតទេអញ្ចឹងបានជាមិត្តភក្តិខ្ញុំ96ជំនាន់96ធ្វើការនៅ Intercon គេផ្ដាំរស់ទៅវិញទៅមករាប់អានគ្នាទៅវិញទៅមករក្សាកិត្តិយសប៉ុន្តែមានជនអកតេតាមួយពីរនាក់នៅក្នុងក្រុមហ្នឹងចូលមកប្រឆាំងមកបាទនៅក្នុងក្រុមហ្នឹងនៅក្នុងក្រុមហ្នឹងគេប្រកាសយើងជួបជុំគ្នាអញ្ចេះអញ្ចេះចេះធ្វើអញ្ចេះចេះចេះមានអាមួយនោះមកប៉ាំងប្រឆាំងភុំរោយហ៊ីអីសបើម៉េះដើរតែប្រឆាំងគេមិនព្រមដើរតែប្រឆាំងជាមួយគណៈបកប្រឆាំងទៅអើបកែបកែប៉ុន្តែនៅថ្ងៃនេះយើងអបអបសាទរបាទណែវាមានតាំងពីមីស្ទ័រហុងប៉ុករដ្ឋាមីស្ទ័រចាក់គីប្រូទៀងគេហៅទៀងណាបាទចូលរួមទាំងអស់គ្នានៅល្ងាចនេះនៅសន្តាគារ The Great Duke បាទជួបគ្នានៅម៉ោង5បាទជាមួយខ្ញុំល្ងាចនេះឥឡូវចូលដល់កុយបាទមេមន្ត្រីកុយរត់បញ្ជាអាយុចូលនិវត្តន៍ហ្នឹងយ៉ាងម៉េចដែរជើញបាទចេះទេតាមប្រភពព័ត៌មានពីមន្ត្រីកុយនៅខេត្តបន្ទាយមានជ័យបាទបានឲ្យដឹងថាលោកអ៊ីឃីមបាទកំពុងតែរត់ការទៅថ្នាក់ដឹកនាំនៅឯអគ្គនាយកដ្ឋានកយនឹងរដ្ឋកោកម្ពុជាបាទបាទដើម្បីពន្យាអាយុមិនឲ្យចូលនិវត្តន៍បាទដោយគាត់ស្រឡាញ់តំណែងនិងកៅអីរបស់គាត់ខ្លាំងណាស់បាទដូចបងមួយគាត់ដាក់ជាងរក្សាបង account រក្សាយិនគាត់ថាពុកអលួយពីលើដល់ក្រោមអូយពុកអលួយពីលើដល់ក្រោមមែនពីក្រោមទៅលើទេបាទបាទហ្នឹងហើយអញ្ចឹងបានគេថាលោកអ៊ីឃីមគាត់ត្រូវចូលនិវត្តន៍នៅថ្ងៃទី10ខែកក្កដាឆ្នាំ2018បាទបាទអញ្ចឹងបានថាថ្ងៃ10ថ្ងៃទី1កក្កដា2018បាទឥឡូវខែសីហាហើយខែសីហាបាទអញ្ចឹងគាត់ធ្វើការលើសចំនួន15ថ្ងៃ10ឯងថ្ងៃ10បាទបាទថ្ងៃ10ថ្ងៃជប់លៀងរបស់ខ្ញុំហ្នឹងហើយគាត់លើស10ថ្ងៃហើយបាទអីលើស10ថ្ងៃទៅជួនកាលមន្ត្រីគេអត់បានមើលហ្នឹងឯងឯងគាត់អេតាគេជួលលិខិតតើហើយបាទជួងការចេះមន្ត្រីល្អនេះមន្ត្រីធ្វើការបំពេញបកិច្ចឲ្យរាជរដ្ឋាភិបាលឲ្យប្រជាពលរដ្ឋសុបាយចិត្តនឹងបាទគេពជាឲ្យនៅបាទមិនអញ្ចឹងចុះឥឡូវមើលមន្ត្រីមួយចំនួនទៀតអាយុជិត80ឯនៅធ្វើការទៀតឥឡូវសួរឥឡូវហេយើងនិយាយដល់មន្ត្រីល្អបាទមន្ត្រីល្អអញ្ចឹងខ្ញុំគិតគីឡូមន្ត្រីនឹងជាមន្ត្រីល្អឬក៏មិនបាទសុំជឿញបាទប៉ុន្តែបើយើងគិតពីរដ្ឋធម្មនុញ្ញបាទពីសហលក្ខន្តិកៈមន្ត្រីរាជការបាទគឺឲ្យទៅដល់អាយុត្រូវទៅចូលនិវត្តន៍បាទលើកលែងតែមនុស្សធ្វើនយោបាយទេបាទបាទអាហ្នឹងបានអាចបន្តទៅមុខទៀតបានបាទបាទប៉ុន្តែសម្រាប់នេះគឺជាមន្ត្រីរាជការហ្នឹងអញ្ចឹងក្នុងរដ្ឋធម្មនុញ្ញបានចែងឲ្យអាយុប្រមាណត្រូវចូលនិវត្តន៍បាទបាទប៉ុន្តែដល់លោកអ៊ីឃីមនេះគឺគាត់ត្រូវចូលនិវត្តន៍នៅថ្ងៃទី1ខែកក្កដា2018ប៉ុន្តែបច្ចុប្បន្នលោកកំពុងតែធ្វើការនៅកអីនោះដដែលត្រង់នេះហើយបើគេមានចម្ងល់ថាតើលោកមានស្នាដៃអ្វីខ្លះបាទបាទលោកខិតខំអ្វីខ្លះបានជាលោកអាចរក្សាឬក៏ពជាអាយុបានបាទបាទប៉ុន្តែការរត់ការរបស់គាត់គេមិនដឹងថាបានជោគជ័យឬមិនជោគជ័យទេបាទបាទប៉ុន្តែគេឧស្សាហ៍ឃើញគាត់ឡើងចុះមកខាងអគ្គនាយកដ្ឋានកយនៅរដ្ឋកោបាទបាទដើម្បីសុំជួបមេកោរបស់គាត់ណាបាទបាទមេសុំ2ឆ្នាំទៀតទៅអញ្ចឹងអានេះវាអាស្រ័យទៅលើមេកោរបស់គេដែរបាទបាទមេកោរបស់គេដែរបាទមេកោរបាទបើសិនមេកោរថា
ឯងប៉ាកែអូចំណូលចូលរត់ទៅឯទៀតទៅឯទៀតបាទប៉ុន្តែបើឯងប៉ាកែអូចំណូលចូលកប៉ៅទៅឯទៀតទៅរហូតទៅទៅរហូតអត់ទៅចូលបាទអត់ទៅចូលខ្លាចទៅចេញនេះខ្លាចទៅចេញបាទក្រៅក្បាលលើហ្នឹងបាទជឿទេបាទអញ្ចឹងហើយបានគេសុំឲ្យលោកអូនពាន់នីរតដែលជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបាទបាទហើយក៏ដូចជាលោកគុណញឹមមើលផងថាតើលោកអឺ Ekim នឹងគាត់មានស្នាដៃអ្វីខ្លះបាទបានជាគាត់ដល់ដំណាក់កាលត្រូវចូលនិវត្តន៍ហើយគាត់នៅតែអង្គុយក្អីនឹងដដែលបាទហើយបើសិនជាគាត់ក្រាញ់នាលមិនព្រមចូលនិវត្តន៍សួរថាឲ្យក្មេងចំនួនក្រោយមានឱកាសណាបានទៅកាន់ក្អីនោះបាទបាទបាទអញ្ចឹងហើយអឺឲ្យគាត់កាន់តំណែងរហូតដល់ឈើពុកអីមិនបាទឯងសូមអង្គុយទៅតាទុំជ្រូកហើយមិនទុំជ្រូកបាទតតុំជ្រូកហើយមិនវាមិនដែលវាដែលសោះមានអង្គុយគាំងបេះដូងរហូតដល់ឲ្យមន្ត្រីធ្វើការតតុំជ្រូកចប់ហើយខ្ញុំមិនជឿធ្វើការល្អដល់ប៉ុណ្្នឹងទេបាទអញ្ចឹងមិនមែនសភាចែងមកកំណត់អាយុបណ្ណាបណ្ណាទៅចូលនិវត្តន៍ទេបាទបាទបើសិនជាច្បាប់មិនចែងទេក៏យើងអត់ថាដែរបាទប៉ុន្តែច្បាប់បានចែងច្បាស់បាទអាយុប្រហែលរដ្ឋាភិបាលត្រូវមន្ត្រីរដ្ឋាភិបាលកងកម្លាំងបាន65ទេអត់ដល់50ជាងទេអញ្ចឹងឥឡូវចុះទៀតបាទ58ឆ្នាំយ៉ាងយូរ58ឆ្នាំបាទចូលនិវត្តចូលនិវត្តហើយបាទហេហើយចូលនិវត្តឥឡូវនេះប្រសើរណាស់បាទដោយសារសេដ្ឋកិច្ចរបស់កម្ពុជាយើងមានកម្លាំងខ្ពស់មានអ្នកចូលនិវត្តបានប្រាក់ខែច្រើនបាទដឹកក្រៃទៀតបាទបាទប៉ុន្តែសម្រាប់មន្ត្រីកយបើចូលនិវត្តទៅប្រហែលជាគាត់សោកស្ដាយបាទបាទព្រោះថាវាបាត់នៅអ្វីមួយបាទបាត់ធនធានបាទអញ្ចឹងហើយបើគាត់ខំប្រឹងប្រែងនេះគឺលោកអាចសុំលេបឆ្នាំវិជាកំណើតបានទៀតបាទអញ្ចឹងយើងរងចាំតាមដានថាតើលោកអ៊ីឃីមគាត់នៅមានវាសនាបានអង្គុយក្អីទៀតដែរអត់បាទបាទបើសិនជាគាត់នៅតែអង្គុយក្អីនោះបានន័យថាឋានៈដឹកនាំរបស់គេត្រូវនឹងនេះហើយបាទត្រូវរើដោយសារប្រជុំទៅថាលោកអ៊ីឃីមនឹងមានបទពិសោធន៍ល្អចេះរកលុយចេះរកថវិកាចូលជាតិឬក៏ចេះរកថវិកាចូលកប៉ៅមិនអញ្ចឹងទេបងប្អូនបាទមិនតែចូលជាតិចូលកប៉ៅដែរមិនអញ្ចឹងនេះក៏យើងសរសើរដែរបាទយើងសរសើរថាគាត់ចាស់ហើយគាត់ព្រមតែមើលចៅណាបាទបាទដើរកំសាន្តអីទៅព្រោះមានលុយអីតាបាទទៅធ្វើកម្មអីខ្លួនខិតខំបម្រើអីមិនហ៎ណាហើយនេះបើសិនជាគ្រូបង្រៀនឬពីជាកងទ័ពឬជានគរបាលជាតិវិញណាមានអ្នកខ្លះសុំដាក់ពាក្យចូលនិវត្តន៍មុនណាស់បាទបាទដោយសារអីដោយសារកន្លែងអង្គភាពនោះវាអត់មានខ្លាញ់ប៉ុន្តែកន្លែងនេះមានខ្លាញ់ទេពញាសិនអីគេចង់បានលុយហួសបាទអត់ស្រឡាញ់សុខភាពសោះអត់ស្រឡាញ់សុខភាពតាំងអត់ទេទោះចាំអត់មានពេលមើលចៅបាទបាទអត់មានពេលអឺខ្ញុំជឿលោកយីតាអឺ 90% ដែលមន្ត្រីជាពិសេសមន្ត្រីនៅកន្លែងខ្លាញ់តែម្ដងបាទឲ្យតែមានជំងឺអីកើតឡើងព្រាមគឺព្រួយទៅស្រុកក្រៅបាទបាទអត់ទេអត់ហ៊ាននេះនៅនេះខ្លាចអត់សុខភាពបាទភ្លេចសិង្ហបុរីភ្លេចវៀតណាមភ្លេចអីថៃឡងបាទនៅ3ហ្នឹងគឺច្បាស់មកបាទប៉ុន្តែកន្លែងខ្លះប្រទេសឥណ្ឌាដោយសារប្រទេសឥណ្ឌាគេត្រូវការតែកលៀនបាទដូកលៀនបាទដូកលៀនហើយអុកញ៉ាមួយចំនួនដូកលៀនច្រើនណាស់បាទតាមប្រភពខ្ញុំដឹងបាទមានដូដល់ប្រមាថទៀតហ៎កាត់ប្រមាថចោលបាទបាទគាត់ប្រមាថគាត់លេងធ្វើការអញ្ចឹងហើយចង់បានលុយគេម៉េះចង់បានលុយវិជ្ជាជីវៈម៉េះធ្វើការបំពេញកាតព្វកិច្ចបំរើយកកិត្តិយសឲ្យពេលយើងស្រាប់ទៅនេះគេនឹកសរសើរខ្លះនេះវាអញ្ចេះបានអត់ហើយយកតលុយងាប់ទៅយកទៅតាមអីនិយាយអត់ខឹងពេកហើយដល់ទៀតដល់មកអញ្ចឹងនេះរឿងកយដែលគាត់ចង់ពជាកំណើតទេបាទ